ឈើចកសំបំណោចុះវេរៀអបសំពីវាសនារត់ពលលាសនាកាត់ជួងលោកីខាងគើគ្រូសងអញខោទៀតក៏ស្វាមីដឹងសំទៀតលើស្រីមុំណងអោយខ្សៃជីព្រំពុកសាមានផ្ញើប្រលើប្ដីបាំងប្រងចិត្តលោស្រីមាយាដល់ខ្ញីធ្វើអ្វីមិនគិតមុំប្លែងខ្ញុំអងគ្មានសូរសេចក្ដីអាណិតខ្លួនឈើផ្សារក្រំចិត្តប្ដីរួយជីវិតអស់ទឹកភ្នែកហោអង្គសំប្រានចង់ដេកមកស្ទងកុំអើយនឹងរឿងប៉ុន្មានអត់នឹងអំរែកមុនដល់ចង់ភ្នែកបានខ្ញុំអើខ្ញុំសូមបងសូមដល់អ្នកមានបុណ្យមកដល់ទឹកភីរនកំពីសែនខ្លួនសមានមកព្រៃសូមញាំចាំមកកុំឲ្យខ្ញុំរារីងរីអោប្រលឹងផ្លងថ្លៃជួយសង្គ្រោះស្រីផុតទុក្ខទៅអើយសំឡ